សត្វស្មៅគឺដោះផុសបែបនេះយើងនេះផុសនេះប្រេះនេះជីរីសសអជីរីសសអសត្វស្មៅនេះនេះនេះជីរីមកទៅដល់ផុសទៅខ្លួននេះមកបងនេះផុសនេះនេះនេះសត្វស្មៅនេះនេះនេះសញ្ញូទេណោះនេះមកត្រាប់នេះណោះពោះធំណាស់នេះនេះសត្វស្មៅណោះយកយកទៅលាងទៅយកទៅនេះມັນលាងទីគេទៅជ្រូកវាវាដល់រៀងទៅបន្តដាក់ទៅដីគេច្រើនមកក្រុមវាច្រើនហ្មងអូអានេះគេមើលឃើញឬសសវាណាបើតែឃើញបំដោះចិត្តដោះជ្រៅដោះរៀកសត្វស្មៅគេហូបដែរសសអត់ទៅតាមវាលវាលណាវាស្រែតាមវាស្រែអត់ធំធំវាស្រែប្រប៉ុនសត្វប៉ក់អឺបើយើងប្រាំងក្របល្មមមក